Thank you.
xây nhà chỗ đó, xây nhà chỗ đặt mặt ngang, ngang đó, ngang đỡ đó. Bỏ rồi nó ngồi được đó. Đó là ออกมาจะแก่หนอมหมกป่ะ
Thank you.
ខាងក្រៅពោះខាងក្រៅនេះបើជួយទៅអាយកែនេះតោះទៅណាតើតាមទៅខាងក្រៅទៅក្រៅដល់មកជួយយើងមិនទៅជាអាយកំរងមកដើមវាយកុំបានទៅទៅHello, hello.
តើបងបាទខ្ញុំទៅមើលចុះបងអឡងអាយ៉ាក៏ឡានណាមកទៅជាទៅអត់មកខ្ញុំអរិខមកណាតាមបងតាមណាគ្រូចាស់បាត់ប្រុសជាចាស់ចាស់បាត់មកតាមណាគ្រូទៅបានហើយទៅអត់អឡងបាត់បាត់ចូលទៅតែប្រសងយើងខាងបងគឺបើក្លោឲ្យបងវិជាតនិមន្តមកបើឆាកសូមរៀបចំសម្បត្តិរៀបចំសម្បត្តិប្រវិជាហើយក្រោកនោះនិមន្តប្រគ្រូដែលឡើងគឺណាល្អកណ្ដឹងកណ្ដាបាយនោះតែមិនទៅយកមកចាំហើយហើយមីក្រូយើងនេះយើងទៅបាក់ខាងអសនាកម្មខាងសម្រាប់បណ្ឌិតហើយរួចចាក់ជួនទៅសំខិតបរិស័ទយើងលើដៃប្រណមដើម្បីគឺថាថាគឺថាសុខសោចំក្រោយតែនួយណាអត់ទេមនុស្សបាទគឺណាចាក់ការណាស់ទៅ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 I'm sorry.
នោះដែរអីទុកគេណាជិះប្រហែលជិះនឹងណែនោះ